ស្ដីពុកម៉ែបងប្អូនទាំងអស់គ្នាសុខសប្បាយជាទេបច្ចុប្បន្ននេះថ្ងៃនេះមកកាន់ធនាគារពុកម៉ែបងប្អូនតែឃើញទេសភាពស្អាតក៏ដូចជាតាមដងផ្លូវនឹងមានដើមឈើខៀវស្រងាត់ចឹងទៅក៏ផ្តិតជាកម្រងវីដេអូចែកជូនពុកម៉ែបងប្អូនបានទស្សនាហើយវីដេអូថតទៅតាមដងផ្លូវពុកម៉ែបងប្អូនព្រោះពិបាកដើរថតហ្នឹងហើយវាកន្លែងធំពីកន្លែងមួយទៅកន្លែងមួយហើយវាស្អាតគ្រប់ទៅកន្លែងអញ្ចឹងមិនដឹងថតកន្លែងណាទេពុកម៉ែបងប្អូនអញ្ចឹងជិះក្នុងឡានអញ្ចឹងថតចែកជូនពុកម៉ែបងប្អូនបានទស្សនាអាចមើលអំពីទស្សនវិជ្ជាទូទៅតាមដងផ្លូវអញ្ចឹងទៅហើយរបៀបរបបការបើកបរនៅក្នុងស្រុកអាមេរិកអញ្ចឹងទៅពុកម៉ែបងប្អូនការបើកបរនៅក្នុងស្រុកអាមេរិកនេះគឺវាខុសពីស្រុកខ្មែរក៏ដូចជាប្រទេសមួយចំនួនច្បាប់ខ្លះតាក់ទងនឹងការបើកបរអញ្ចឹងណាពុកម៉ែបងប្អូនជាក់ស្ដែងដោយស្រុកនេះគឺយើងត្រូវតែគោរពច្បាប់ចរាចរណ៍ទាំងអស់គ្នាពេលដែលឃើញក្មេងឬក៏មានមនុស្សដើរឆ្លងកាត់ផ្លូវគេមានភ្លើងផ្លាកសញ្ញាគេចុចទៅភ្លើងលូតពណ៌លឿងហ្នឹងគឺគ្រប់ឡានទាំងអស់ទៅតែឈប់ពុកម៉ែបងប្អូនដើម្បីឲ្យមនុស្សឆ្លងកាត់ផ្លូវហើយឡាននៅក្នុងស្រុកនេះគឺខ្លាចមនុស្សពុកម៉ែបងប្អូនហ្នឹងហើយឃើញមនុស្សគឺត្រូវតែឈប់តែម្ដងហើយជាពិសេសនោះគឺសិស្សសាលាពេលដែលឃើញឡានសិស្សសាលាវាយភ្លើងភ្លឹបពណ៌លឿងពណ៌ក្រហមអីហ្នឹងហើយវាយផ្លាកថា stop ហ្នឹងឈប់ហ្នឹងគឺយើងត្រូវតែឈប់ទាំងអស់គ្នាដើម្បីឲ្យកូនសិស្សធ្វើការឆ្លងកាត់ផ្លូវអីឡាក់នឹងឡាក់អញ្ចឹងទៅហើយក៏មានឡានពេទ្យឡានប៉ូលីសឡានអីអញ្ចឹងទៅពេលដែលគេសុំផ្លូវគឺយើងត្រូវតែផ្ដល់ផ្លូវអត្ថភាពទៅឲ្យការឡានប៉ូលីសហើយឡានពេទ្យអីផ្សេងពេលដែលគេបើកបរបើយើងមិនចេះទេពុកម៉ែបងប្អូននៅក្នុងស្រុកនេះគឺស្រួលណាស់យើងឈប់ឲ្យនឹងកង់ទៅឡានពេទ្យឬក៏ឡានទឹកអីហ្នឹងគឺគេនឹងជៀសយើងដល់ខ្លួនឯងហើយគុំតែគេវាយភ្លើងភ្លឹបនៅពីក្រៅយើងនៅតែបើកអាហ្នឹងប៉ូលីសគេអាចនឹងចាប់យើងក៏ផាកពិន័យយើងក៏មានដែរអញ្ចឹងពុកម៉ែបងប្អូនត្រូវតែយល់អំពីច្បាប់ចរាចរណ៍ខ្លះនៅក្នុងទឹកដីសហរដ្ឋអាមេរិកហើយតាមផ្លូវខ្លះគេដាក់ four way stop អញ្ចឹងពុកម៉ែបងប្អូនបើកដល់ four way stop គឺត្រូវតែឈប់ឲ្យនឹងកង់ហើយបានបងប្អូនអាចបើកបន្តទៅទៀតបានភាគច្រើនផ្លូវ four way stop ហ្នឹងគឺច្រើនតែផ្លូវនៅក្នុងភូមិណាពុកម៉ែបងប្អូនហ្នឹងហើយផ្លូវដែលមានការប្រសពគ្នាគេអត់ដាក់ផ្លាកចរាចរណ៍គេអត់ដាក់បង្គោលភ្លើងផ្លាកសញ្ញាអីទេគេដាក់ផ្លាកfour way stop ហ្នឹងអញ្ចឹងអ្នកណាមកដល់មុនគឺឈប់ហើយទៅមុនគេអញ្ចឹងទៅតាមលេខរៀងពី1ទៅ1អញ្ចឹងទៅហើយបងប្អូនខ្លះក៏ឆ្លងថាការបើកបរនៅក្នុងស្រុកអាមេរិកហ្នឹងមិនអត់មានម៉ូតូអត់មានកង់អីអញ្ចឹងភាគច្រើននៅស្រុកនេះមានកង់ពុកម៉ែបងប្អូនកង់នៅខាងជិះខាងស្ដាំដៃពុកម៉ែបងប្អូនឃើញឡើង sidewalk ហ្នឹងគេអាចជិះកង់បានហើយក៏អាចដើរបានដែរតែភាគច្រើនផ្លូវកង់នៅក្នុងស្រុកនេះគឺគេធ្វើខាងស្ដាំដៃខាងឆ្វេងដៃពុកម៉ែបងប្អូនឡានហើយផ្លូវកង់គឺបើកផ្សេងពីគ្នាអញ្ចឹងទៅអាហ្នឹងវាមិនមែនសុទ្ធតែអញ្ចឹងទាំងអស់ណាពុកម៉ែបងប្អូនវាអាស្រ័យទៅតាមផ្លូវផ្សេងផងដែរហើយការបើកបរយានយន្តនៅក្នុងស្រុកអាមេរិកនេះពុកម៉ែបងប្អូនត្រូវតែមាន driver license ឬក៏បានបើកបរឡានគឺត្រូវការជាចាំបាច់ក្នុងការបើកបរឡានអត់អាចយើងបើកបរហើយអត់មាន driver license បានទេបើសិនក្នុងករណីយើងលួចយើងកុហកគេហើយយើងបើកបរមានបញ្ហាគ្រោះថ្នាក់ចរាចរណ៍ឬក៏ accident អីផ្សេងប៉ូលីសគេអាចនឹងចោទប្រកាន់យើងអាចផាកពិន័យយើងឬក៏ហាម5យើងមិនឲ្យបើកបរមួយជីវិតក៏មានដែរមួយទៀតបើសិនបងប្អូនមានបានបើកបរឲ្យបងប្អូនផឹកស្រាស្រវឹងឲ្យបងប្អូនបើកបរបង្កគ្រោះថ្នាក់ក៏ដូចជាបង្ក accident អីនៅលើផ្លូវប៉ះពាល់ដល់គេឯងពេលដែលប៉ូលីសគេរកឃើញថាយើងមានជាតិអាល់កុលក្នុងកម្រិតមួយដែលអាចបង្កការគ្រោះថ្នាក់ដល់អ្នកដទៃក៏ប៉ូលីសគេផាកពិន័យស្រុកនេះពុកម៉ែបងប្អូនបើសិនជាបងប្អូនអត់ចេះបើកបរឡានឬក៏បងប្អូនត្រូវបានប៉ូលីសគេជួមិនឲ្យយើងបើកបរឡានដូចដាច់ជើងអញ្ចឹងដូចមនុស្សអត់ព្រលឹងអត់វិញ្ញាណអញ្ចឹងព្រោះនៅស្រុកនេះយើងរស់អាស្រ័យដោយសារឡានពុកម៉ែបងប្អូនមិនបានថាអាស្រ័យដោយសារឡានព្រោះយើងត្រូវការធ្វើដំណើរពីកន្លែងមួយទៅកន្លែងមួយត្រូវការប្រើប្រាស់ឡានហើយយានជំនិះនឹងពុកម៉ែបងប្អូនជាពិសេសគឺទៅសាលារៀនទៅធ្វើការហើយទៅទីពេទ្យអីផ្សេងហ្នឹងចុះពុកម៉ែបងប្អូនខ្លះគាត់ថាចុះអ្នកនៅអាមេរិកខ្លះអត់ចេះបើកបរឡានគាត់រស់ដោយសារអីគាត់អាចមានជំរើសមួយទៀតជិះរថយន្តក្រុងឬក៏ជិះរថភ្លើងពុកម៉ែបងប្អូន
chỉ rốt dân con nó cứ dừng trâu một trăm này station cái khang đam đại tối tối bông mai buồn chỉ rốt dân con về số mà giá tai dừng chẳng nai pil cho trăm tràn nè cho trăm tràn rốt dân con mỗi chương đập ra một tí từ việc mò mà đòn chẳng bởi sân chỉ mi bởi sân những khó khăn mà trước dừng ai rồi hốt đã xăm sắp tỷ của mình nè chỉ rốt lương dừng trâu một trăm là station cái đôi kia tại chấm rốt tí môi đã là ở bóng phốt á hiện nào ẩm rách sang tha cao sập pram bị rồi tới cao sập bờ bị rồi quạt pra dân chấm đi trò luôn đầm bay tới thuê ca nghỉ bữa thà com hôn bị cả lại môi tới cả lại môi ngay bị tia rồi bỏ quần chẳng á na bùng mày bồn chẳng quạt tới tai pra dân chấm đi đầm bay thuê ca nè ngàyประกอบmột rồi bỏ ai xinh xinhอย่างtừสาราเรียนตามที่ไปตะวัดอารามแต่จุดจุ่มองพ้นคือตระการเย็นจมดิต่างลานต่างจังบักขนมการในยังบากบอยังมีตกจีดเครื่องสว่างผลิตกีดอกคืนให้ยังดังจะลงกาภาพไปในระบบผลิตตรงนี้ให้แต่เวียภาพไปในบางมาบางปนไปมูแต่รถเส้นไปแต่ในรถหน้าที่ก็เวียเช็คต่างได้คลาเตอร์ดอบกบอเตอร์บังกอขุดหน้าดอนไตสลับมีนจอบขุดจอบไอ้กับมีนได้จังจะแบบจะราเจ้าปกมาบางปนกูแต่โยลคลาไฮลานนักนอสริเปิดยังบานไตรวอลเลชันให้ยังติงลานให้คือยังติงติงรับโรงลานเตียปกมาปนติงรับโรงลานน้องมาคายใบคายหรือกับบนคายยังตามแต่ยังติงนะโอเตียฮอทายยังติงมาชนะมาดองยังเติมมามาปอนเชียงหรือกับปีปอนอะไรจังเติมบางปนเติมบองเลยตะคางติงรับโรงลานกี่วันเวหรือกับทูเวจังเติมปกมาปนไอ้บอกบางปนอัดบองเต้ไปเลยกี่รอเคยสัตว์ได้ตัวกลมห่อได้ข้อฉบับนักน้องสระอเมริกานะปกมาบางปนไอ้กำดัดโตนะปกมาบางปนจะตามการประดับบางปนบางบอโดจะแอดมินยิปิดามาอย่างท่าเมียนเจ็ดสวังเมียนเจ็ดบางกอกรุธนาไอดอลเนี่ยแต่หยอดละหนังละจังเตอไอ้จำปัวบางปนเคยไงนักน้องกาบางบอนักน้องสระอเมริกาเพียรชานคือเกกรบเนี่ยแต่ไม่จะมองเกอัดจีเพลย์แต่พวกมาปนจะเพลย์ลานาสรกนี้สมาหนึ่งยังเอาได้กีดาตะเกียนะพวกมาปนจังกำเซอร์จะเพลย์แมนบักบอสแต่จะเพลย์ไปไกลกี่เตะอัดบานติพวกมาปนปนสรกนี้แค่ปราคำเพลิงเป็นแต่ยังจะเพลย์กี่ยอบกี่ทายยังโรเรืองกี่ยังจังเมียนจมลูกจมวยกี่คลาเตอร์กี่เมียนกำเพลิงน้องลานเวียขังเวียตบปมอลเวียไอดอกกำเพลิงมาเลี้ยงปองไอแตะแปะเศร้าแผกเวียได้พวกมาปนยังกำเซลเนี่ยใหญ่บางนักสรกเดียเก็บปลาจะเพลย์ดำใบเตะตรงเนี่ยดำใบชลายฉลองเนี่ยเตะอยู่ go to go เตะอายุโอเคอย่างเตอนักสรกเดียนะแต่แบบสรกอเมริกาได้จะเพลย์นั่นคือสมาหนึ่งเอาได้กันดาเกนั่งไงจึงแต่เพลย์หยอบนั่งอัดบานได้ประมาณปนแบบมาเตะนั่งบานโอเคอัดไอเตแต่แบบเล่นเตะโคตรแต่ไปไกลเกียร์นั่งประหยัดเมียนเรื่องอันนี้ก่อนได้จมพูรถวาสันตานมวยนะประมาณปนดังทารถเซ็งเกยังไม่เตะแต่แบบตามอัดมิดดังวีปะหาเนี่ยต่างอ๋อวีมันเซลข้อเนี่ยเตะนั่งไอวิดีโอนั่งเมียนปันนั่งประมาณบางปนอะไรนั่งเชียนดอกกันไหลโจเตอกันกันไหลบังการตูสับมันดองว่าคนจันจะพูดการตามดานประมาณบางปนให้คอชกงอย่างน่าเมตตาเชสไรไพตัวอพองโอเคจบในวิดีโอกลายบาย